ដែលចង់ទូទួនពីទីឆ្នាំមួយតែមានបរិសុទ្ធព្រឹកនេះខ្ញុំនឹងចេញនេះចង់ជួយបងប្អូនទាំងអស់ដែលតាមចង់ទូទួនហើយខ្ញុំដឹងថាព្រះជាម្ចាស់ចង់ធ្វើពីទីនេះឲ្យបងប្អូនទាំងអស់ដូច្នេះខ្ញុំរំភើបខ្លាំងថ្ងៃនេះពីព្រោះខ្ញុំដឹងថាព្រះជាម្ចាស់ព្រះជាម្ចាស់នឹងធ្វើឲ្យអស្ចារ្យនៅទីនេះអូខេបងប្អូនខ្ញុំនឹងអធិប្បាយបាទបើសិនខ្ញុំអធិប្បាយយូរសំទោសប៉ុន្តែបើសិនខ្ញុំមិនអធិប្បាយអំពីទាំងអស់ព្រោះហេតុបងប្អូនមិនយល់ច្បាស់បាទដូច្នេះខ្ញុំនឹងអធិប្បាយអំពីរឿងនេះទាំងអស់